đại lụcនិយាយប្រាប់ទូតសូវៀតនៅថ្ងៃ16វិច្ឆិកាឆ្នាំ1976ក៏បញ្ជាក់ច្បាស់អំពីការគៀបសង្កត់របស់វៀតណាមលើកម្ពុជាពីនោះថាម៉េចលើយន្តលោកថាម៉េចប្រាប់ទូតសូវៀតថាម៉េចគឺលោកបាននិយាយថាមិនយូរមិនឆាប់ទេប្រទេសនេះគឺកម្ពុជានេះនឹងមកនៅជាមួយវៀតណាមជាកំផាំងសូមបញ្ជាក់មកនៅជាមួយវៀតណាមជាមិនខានឡាវសប្តាហ៍អានេះយើងមិននិយាយពីប្រទេសគេទេតែនិយាយតែប្រទេសយើងអញ្ចឹងហើយវាដូចតែឡាយអញ្ចឹងដែរឃើញទេខ្មែរគ្មានផ្លូវឯណាក្រៅពីនេះទេចាំមានផ្លូវឯណាបើពោះខ្លាំងរត់កូនមាន់ទៅហើយមានផ្លូវណាទៀតដូច្នេះសរុបព្រឹត្តិការណ៍ទាំងអស់ទៅឃើញច្បាស់ណានាខូចណានាជាណានារងគ្រោះណានាមានយុទ្ធសាស្ត្រចាត់កម្ពុជាបញ្ចូលញាត់បញ្ចូលក្នុងសហព័ន្ធឥណ្ឌូចិនរបស់វៀតណាមចប់សំណួរទីប្រមាណបាទឥឡូវខ្ញុំចង់សួរលោកអ៊ំជាបន្តទៅទៀតមានសំណួរបន្តទៅទៀតថាមានមូលហេតុអ្វីដែលធ្វើឲ្យលោកអ៊ំប៉ុលពតដឹងខ្លួនមុនថាវៀតណាមចាំតែរកឱកាសប្រញិចខ្លួនលោកនិងបកកុម្មុយនីសកម្ពុជាប្រវត្តិរបស់បកកុម្មុយនីសកម្ពុជាគឺជាប្រវត្តិនៃការកសាងបកនយោបាយខ្មែរមួយដែលគ្មានទិសដៅអ្វីក្រៅពីរំដោះខ្លួនឲ្យចេញផុតពីអាណាព្យាបាលវៀតណាមទេគឺអាណាព្យាបាលដែលគេបានដាក់មកលើខ្មែរតាំងពីមុននៃកិច្ចតាំងពី9ឆ្នាំមុននៃកិច្ចព្រមព្រៀងប៉ារីសំទោសនៃកិច្ចព្រមព្រៀងហ្សឺណែវឆ្នាំ1954ជាដំណើរមួយបោះជំហានដាច់ខាតឈានទៅរកឯករាជ្យប៉ុន្តែដោយមានការប្រុងប្រយ័ត្នបំផុតជៀសវាងមិនឲ្យមានអ្វីដែលអាចប៉ះពាល់ដល់សាមគ្គីភាពរវាងប្រជាជនទាំងពីរដែលវាសនាតម្រូវឲ្យរួមគ្នាប្រយុទ្ធនឹងសត្រូវរួមប្រជាជនកម្ពុជាយល់ស្របធ្វើជាសម្ព័ន្ធមិត្តរបស់វៀតណាមដែលធំជាងខ្លួនប៉ុន្តែមិនព្រមធ្វើជាមិនព្រមនៅក្រោមបង្គាប់របស់វៀតណាមទេសូមជូនឧទាហរណ៍ដូចជាមហាសន្និបាតកាលនោះមិនមែនឈ្មោះបកកុម្មុយនីសកម្ពុជានៅឡើយទេឈ្មោះហៅថាបកពលករខ្មែរ
គឺមហាសន្និបាតឆ្នាំ60មហាសន្និបាតនេះជាមហាសន្និបាតលើកទី1ហើយដែលខ្មែរនេះជារើសអ្នកដឹកនាំរបស់ខ្លួនដោយខ្លួនឯងកំណត់យុទ្ធសាស្ត្រយុទ្ធវិធីរបស់ខ្លួនដោយខ្លួនឯងដោយមិនមានអាណាព្យាបាលវៀតណាមទេចាប់ពីឆ្នាំ60ទៅអត់មានទេមុនមកការសម្រេចរបៀបនេះគឺគណៈកម្មាធិការការងារសម្រាប់កម្ពុជាដែលងៀងខាញ់សើងជាប្រធាននោះជាអ្នកសម្រេចជួបម៉ែលើកនេះមិនគ្រាន់តែគ្មានប្រតិភូនៃបកវៀតណាមម្នាក់មកចូលរួមទេកម្មវិធីនយោបាយរបស់បកមិនបានយកទៅសួរឬទៅសុំការយល់ស្របពីពីហាណូយផងទេពិតមែនតែត្រូវរៀបចំដោយប្រើពាក្យប្រុងប្រយ័ត្នបំផុតអានេះខ្ញុំដកស្រង់ពីលោក Philip Short ដែលនៅក្នុងសភៅរបស់លោកដែលមានចំណងជើងថាប៉ុលពតប្រវត្តិនៃការយល់សប្តិដ៏អាក្រក់នៅកណ្ដាលអាត្រៀតទំព័រ139ឧទាហរណ៍បកថ្មីមិននិយាយពីសាមគ្គីភាពអិនចិនទេតែបែរជានិយាយអំពីកសាងឲ្យបានកម្ពុជាមួយឯករាជ្យពេញលេញកសាងសេដ្ឋកិច្ចជាតិមួយហើយស្ថាបនាជាតិកម្ពុជាមួយឯករាជ្យអធិបតេយ្យនិងសម្បូររុងរឿងអត់និយាយពីប្រជាជនទាំងអិនចិននេះអត់ទេប៉ុន្តែនៅផ្នែកទី2នៃទសវត្សរ៍ឆ្នាំ1960វៀតណាមនៅតែទទួលឲ្យប្រជាជនខ្មែរដើរតាមផ្លូវមួយដែលនាំឲ្យគេដើរឆ្ពោះទៅរកគ្រោះថ្នាក់ដល់ស្លាប់ខ្លួននេះហើយដែលបកខ្មែរមិនអាចទទួលបានទេនេះហើយដែលវៀតណាមសម្គាល់ថាលោកប៉ុលពតនិងបកខ្មែរមិនមែនជាសម្ព័ន្ធមិត្តគួរជាទីគាប់ចិត្តរបស់វៀតណាមទេដូច្នេះវៀតណាមត្រូវតែកម្ចាត់ចោលធ្ងន់ធ្ងរជាងនេះទៅទៀតតាំងពីក្រោយរដ្ឋប្រហារឆ្នាំ1970នៅកម្ពុជាមកកម្ពុជាត្រូវតែបានទៅវៀតណាមទៅហើយ
ប៉ុន្តែគឺដោយសារលោកប៉ុល ពត និងបកកុម្មុយនីសកម្ពុជានេះហើយដែលនាំឲ្យវៀតណាមខកខានសម្រាប់ការលោភលន់របស់ខ្លួនមិនបានអានេះជាហេតុផលល្មមសំរុំដើម្បីវៀតណាមសម្រាប់កម្ចាត់លោកប៉ុល ពត និងបកកុម្មុយនីសកម្ពុជាហើយលោកប៉ុល ពត និងបកកុម្មុយនីសកម្ពុជាក៏ដឹងខ្លួនត្រូវតែដឹងខ្លួនដែរពីព្រោះរឿងនេះជារឿងធំខ្ញុំសូមអរគុណនៅសំណួរអំបញ្ញមិញដែលលោកអង្គបានឆ្លើយយ៉ាងក្បោះក្បាយហើយខ្ញុំក៏បានយល់ច្បាស់ជាបន្តទៅទៀតនេះខ្ញុំសូមសួរសំណួរមួយទៀតគឺចង់សួរថាសូមអ៊ំជួយលើកឧទាហរណ៍មួយឲ្យច្បាស់អំពីវៀតណាមដែលទទូចឲ្យបកខ្មែរដើរតាមផ្លូវមួយដែលនាំឲ្យបកខ្មែរអាចឈានឆ្ពោះទៅរកគ្រោះថ្នាក់ដល់ស្លាប់ខ្លួននោះបាទសូមអរគុណលោកមួយឧទាហរណ៍នេះខ្ញុំអាចជូនបានគឺខ្លឹមសារនៃការជួបចរចាគ្នាជាលើកដំបូងរវាងលោកសរត ស និងលោកឡៃយុននៅហាណូយកាលពីឆ្នាំ1965ទស្សនកិច្ចរបស់លោកសរត ស នៅហាណូយកាលពីឆ្នាំនោះមានរយៈពេលដល់ទៅ5 ខែ